សូមបងប្អូនលោកដែលមានព្រះគម្ពីរសាមញ្ញបើកដល់គម្ពីរហេប្រឺចំពុក9នៅទំព័រ1561គម្ពីរហេប្រឺចំពុក9ខ27ហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងរួចសឹមជាប់សេចក្តីជំនុំជម្រះសូមបានសម្រួមចិត្តអធិដ្ឋានដើម្បីនឹងសូមប្រពោព្រះក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នានៅពេលនេះព្រះយេស៊ូវឲ្យបង្គំអរព្រះគុណព្រះអង្គនៃទ្រង់ព្រះទាននៃបង្គំយើងខ្ញុំបានរំលឹកពេលចូលមកថ្វាយបង្គំព្រះអង្គនៅក្នុងព្រះវិហាររបស់សត្វរបស់ផងទ្រូងសូមទ្រង់សពប្រតិមានបន្ទូលមកដល់ចិត្តបង្គំយើងខ្ញុំតខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះទូបង្គំអរព្រះគុណដែលសូមអធិដ្ឋានទូថ្វាយក្នុងគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះជាស្ដារបស់ផងទ្រូងគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនមនុស្សជាទូទៅតែងបានគិតថាគេមានជីវិតមួយប៉ុណ្ណោះក្នុងជីវិតដែលយើងដែលគេរស់នៅលើផែនដីនេះប៉ុន្តែព្រះគម្ពីរបិបគឺជាព្រះបន្ទូលរបស់ផងព្រះបានចែងឲ្យយើងបានដឹងថាមនុស្សម្នាក់ម្នាក់គឺមានជីវិតពីរដែលត្រូវរស់ជីវិតមួយគឺជាជីវិតខាងសាច់ឈាមហើយជីវិតខាងសាច់ឈាមនេះគឺជាជីវិតដែលរស់នៅលើផែនដីនេះប៉ុន្តែជីវិតមួយទៀតគឺជាជីវិតខាងឯព្រលឹងវិញ្ញាណជីវិតខាងឯព្រលឹងវិញ្ញាណគឺជាជីវិតដែលត្រូវរស់នៅក្នុងជីវិតខាងឯបាឡង់នីជីវិតរស់ខាងសាច់ឈាមគឺជាជីវិតរស់ដោយបណ្ដោះអាសន្នប៉ុន្តែជីវិតខាងឯព្រលឹងវិញ្ញាណគឺជាជីវិតដែលរស់ជារហូតគឺអស់កាលជានិច្ចថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនលោកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាការប្រុងប្រៀបសម្រាប់អស់កាលជានិច្ចកាលណានិយាយពីអស់កាលជានិច្ចគឺមានសំណួរមួយដែលសំខាន់ចោទសួរថាតើបានប្រុងប្រៀបសម្រាប់អស់កាលជានិច្ចហើយឬនៅដើម្បីឲ្យមានការយកចិត្តទុកដាក់ក្នុងការប្រុងប្រៀបអស់កាលជានិច្ចគឺយើងត្រូវតែសិក្សាពិចារណាពីជីវិតហើយនឹងសេចក្តីស្លាប់សូមបានមើលនៅក្នុងបទគម្ពីរហេប្រឺចំពោះ9នៅក្នុងខ27នៅដើមឃ្លាដើមខហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងនៅក្នុងខគម្ពីរនេះបានបញ្ជាក់នៃការពិតមួយគឺឲ្យមនុស្សទាំងអស់ស្លាប់មួយដងហើយការនេះគឺជាការតម្រូវហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងអស់លោកបងប្អូនហើយនឹងខ្ញុំដែលបានអញ្ជើញមកថ្វាយបង្គំព្រះនៅថ្ងៃនេះគឺយើងជាអ្នកដែលមានជីវិតរស់នៅនៅឡើយសម្រាប់អ្នកដែលស្លាប់ហើយគឺអត់មានវត្តមានមកថ្វាយបង្គំព្រះនៅថ្ងៃនេះបានទេប៉ុន្តែការមួយដែលសំខាន់ថ្ងៃនេះយើងនៅមានជីវិតរស់នៅនៅឡើយប៉ុន្តែថ្ងៃស្អែកយើងអត់ដឹងថាជីវិតដែលយើងរស់នៅនោះមានជីវិតរស់នៅជាបន្តទៅទៀតបានឬទេនៅក្នុងបទគម្ពីរយ៉ាកុបចំពុក4នៅក្នុងខ14នៅទំព័រ1573អ្នករាល់គ្នាមិនដឹងជាកើតមានយ៉ាងណាដល់ថ្ងៃស្អែកទេត្បិតជីវិតអ្នករាល់គ្នាជាអ្វីគឺជាចំហាយទឹកទីតើដែលឃើញតែមួយភ្លែតរួចបាត់ទៅជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំមានក្នុងជីវិតដែលយើងរស់នៅលើផែនដីនេះប្រៀបដូចជាចំហាយទឹកដែលមានមួយភ្លែតហើយហួតបាត់អស់ទៅ
ในครองบัตรกัมปีเฮบรูชมพูปรุงบุญในครองคอมาภัยปรัมปีคือบันเป็นเชี่ยเอายิงบันดังทาการมุ้ยได้มนุษย์กรุบขณีตรีจูประเตียคือจีสิกริสลัมหาโดยพรัวบานดำเรือเอามนุษย์แต่งอ้อสลับมุ้ยดองบ่สันจีมีนามันเนี่ยคอมไทยและซาชีวิตรุ่นหนึ่งครองรูกายนี้บานละอคอมตัวตูตีนาฮาบันละอคอมหัดปรานบันละอคอมไทยสกปรีบกรุบใบกรุบยางปนัดไงมุ้ยสกิสลามบกดอลคือจีฮอรุจกามุ้ยเดลกรุบนี้มันอาจหนึ่งปัดในสายบานคือมันอาจหนึ่งปัดในสายในอไว้ได้เตะตรงแต่หนึ่งชีวิตรุ่นในบกพองยืงคือจีสิกริสลามบริษัทจีมีแนวนามันเนี่ยประกาศท่าคลุนก้อนมันจะสลามคือกาประกาศอาอังดูเจียกาเข้าแต่งสรงมนุษย์แต่งอ้อเดลกาดเมกคือดำเรือเอาสลามเขาได้สลามนี้คือสลามตายมาดองตีน้องชีวิตได้ยืนรู้ในเลยผ่านได้มีเมียนในท่ายืงมันเมียนวิลกัดวิลสลามดูทีจำเรียงคลาเกี่ยมันลึกจิตหมดจำเรียงลายท่าหูหายจิตนี่จำจิตกร้อยเจ้าบ่จิตนี่หูหายคืออ้อมมีจิตกร้อยดำใบหนึ่งดอกสายตีนหายน้องชีวิตได้ยืนรู้ในเลยผ่านใดนี้วัดจำเรียงคลาเลือกลางปรารถนาสมจูบกรุบจิตยังมีแต่เมื่อจิตแต่ยังรู้ในเลือดภายในยังมันอายมีจิตมวยหายจิตมวยติดนุตีเหตุไอ้ปีพลุสิกได้ปิดบ้านเป็นเชียร์หมอกท่าดำเรือไอ้มนุษย์แตงอ๋อสลับมวยดองบ่สลับปีดองสลับใบดองมีในท่ายังเวิร์ลกายเวิร์ลสลับกายหายสลับมาดองหายสลับเต้กายมองมาดองสลับมาดองติดบรรทายครองบทกัมปีนี้มันใช้ชะมาถาดำเรือพรัวบ้านดำเรือไอ้มนุษย์แตงอ๋อสลับมวยดองครองการนู่นไอ้ได้เปรียดรวงสอบพาราตีครองชีวิตได้ยิงรูนเลยภายในนี้กรุ๊ปนี้ยิงเตยแต่ปรองประหยัดครองชีวิตได้ยิงรูนเลยภายในนี้ปีพรัวมีแต่มาดองดำไปหนึ่งรูหายการมูได้สำคัญครองชีวิตได้ยิงรูนเลยนี้ยิงเตยแต่รูนเลยปรองเปรียบดำไปหนึ่งชื่อเลยเปรียบเปิดสำหรับหนึ่งช่วยสังครูยิงไอ้รวยปีบาปหากไปชื่อเข้าหายยังอันมีนจิตกร้อยดำไปการเมาชื่ออ่อยเตยนุตีการน่าชื่อเข้าหายคือเข้าหายบันจิตเปรียดรวงสัพพารตีอ่อยยังบันนึงใช่ไหมปีชีวิตได้ยังเตยปรองปรีบขนมชีวิตได้ยังรู้ในเลยผ่านใดนี้มีนแต่มาดองกุดได้ยังเตยรู้ในหายชอบยังเตยสลับเตยหายสลับเตยยังอันมาการวิ่งเตยទី2ក្នុងការដែលប្រុងប្រៀបសម្រាប់ឱកាសជានិច្ចយើងត្រូវពិចារណាពីតើយើងស្លាប់ហើយទៅណាទៀតបានសង្គ្រោះឬក៏ត្រូវហានវិនាសនៅក្នុងបទគម្ពីរហេប្រឺជំពូក9នៅក្នុងខ27នៅចុងខរួចសឹមជាប់សេចក្តីជំនុំជម្រះហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងរួចសឹមជាប់សេចក្តីជំនុំជម្រះគឺជាសេចក្តីជំនុំជម្រះខាងឯព្រលឹងវិញ្ញាណដល់ពេលយើងស្លាប់ទៅយើងត្រូវជួបនឹងសេចក្តីជំនុំជម្រះគឺជាសេចក្តីជំនុំជម្រះខាងឯព្រលឹងវិញ្ញាណក្នុងជីវិតដែលយើងរស់នៅលើផែនដីនេះគឺតកតងកតា3ដែលយើងត្រូវតែប្រុងប្រយ័ត្នដើម្បីនឹងយើងរស់នៅបានល្អមនុស្សម្នាក់ម្នាក់ដែលយើងរស់នៅគឺតើរស់នៅបានទទួលសេចក្តីសង្គ្រោះរួចពីបាបហើយឬនៅឬក៏មិនទាន់បានទទួលនៅឡើយទេហើយក្នុងជីវិតដែលយើងរស់នៅលើផែនដីនេះតើយើងជាអ្នកដែលជឿព្រះ
ដើម្បីជួយយើងឬក៏ជាអ្នកដែលមិនជឿព្រះសម្រាប់នឹងជួយយើងឲ្យរួចពីបាបជាមួយគ្នាក្នុងជីវិតដែលយើងរស់នៅលើផែនដីនេះតើយើងបានរាប់ជាបរិសុទ្ធហើយឬនៅយើងបានរាប់ជាសច្ចរិតហើយឬនៅហើយព្រះគម្ពីរបានចែងឲ្យយើងបានដឹងច្បាស់ថាយើងបានទទួលសេចក្តីសង្គ្រោះរួចពីអំពើបាបដោយសារជំនឿដែលយើងជឿដល់ព្រះយេស៊ូវគ្រីស្ទដែលជាចម្លើយរបស់ព្រះដែលបានប្រទានមកសម្រាប់ជួយយើងឲ្យរួចពីអំពើបាបហើយជំនឿនោះឯងដែលព្រះអង្គរាប់យើងជាសច្ចរិតយើងមិនអាចនឹងរាប់ខ្លួនយើងជាសច្ចរិតដោយការណាមួយដែលយើងប្រព្រឹត្តឬក៏ការណាមួយដែលយើងធ្វើនោះទេប៉ុន្តែយើងអាចបានរាប់ជាសច្ចរិតដោយសារជំនឿដែលជឿព្រះយេស៊ូវគ្រីស្ទហើយនៅពេលដែលយើងបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គរាប់យើងជាសច្ចរិតដើម្បីយើងអាចទៅរស់នៅក្នុងនគររបស់ផងព្រះនៅក្នុងខនេះខ្ញុំអានឡើងវិញហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងរួចសឹមជាប់សេចក្តីជំនុំជម្រះកាលណាជំនុំជម្រះគឺត្រូវមានអ្នកដែលជាអ្នកជំនុំជម្រះមួយអ្នកទទួលសេចក្តីជំនុំជម្រះមួយអ្នកដែលជាអ្នកជំនុំជម្រះអ្នកដែលទទួលសេចក្តីជំនុំជម្រះគឺជាមនុស្សប៉ុន្តែអ្នកដែលជំនុំជម្រះគឺជាព្រះដែលបង្កើតមនុស្សមកសេចក្តីជំនុំជម្រះមាន2បើសិនជាអស់លោកបងប្អូនសិក្សាមើលនៅក្នុងព្រះគម្ពីរបីសេចក្តីជំនុំជម្រះ1គឺជាសេចក្តីជំនុំជម្រះរបស់ផងអ្នកជឿព្រះយេស៊ូវគ្រីស្ទសេចក្តីជំនុំជម្រះមួយទៀតគឺជាសេចក្តីជំរះជំនុំជម្រះសម្រាប់អ្នកដែលអត់ជឿព្រះយេស៊ូវគ្រីស្ទគឺគ្រប់គ្នាត្រូវជួបនឹងសេចក្តីជំនុំជម្រះហើយបើសិនជាអស់លោកបងប្អូនចង់បែងចែកមនុស្សដែលមាននៅលើផែនដីនេះគឺយើងអាចបែងចែកពីរប្រភេទតែប៉ុណ្ណោះឯងមួយគឺជាអ្នកដែលជឿព្រះយេស៊ូវគ្រីស្ទមួយទៀតគឺជាអ្នកដែលអត់ជឿព្រះយេស៊ូវគ្រីស្ទសម្រាប់អ្នកដែលអត់ជឿព្រះយេស៊ូវគ្រីស្ទក៏ត្រូវជួបនឹងសេចក្តីជំនុំជម្រះអ្នកដែលអត់ជឿព្រះយេស៊ូវគ្រីស្ទក៏ជួបនឹងសេចក្តីជំនុំជម្រះប៉ុន្តែសេចក្តីជំនុំជម្រះនោះខុសគ្នាបើសិនជាអស់លោកបងប្អូនមើលនៅក្នុងកូរិនថូសខ្សែទី2កូរិនថូសខ្សែទី2ចំពុះ5នៅក្នុងខ10ត្បិតយើងទាំងអស់គ្នាត្រូវទៅនៅមុខទីជំនុំជម្រះរបស់ព្រះគ្រីស្ទដើម្បីឲ្យគ្រប់គ្នាបានទទួលតាមការដែលបានធ្វើគឺពីកាលនៅក្នុងរូបកាយរៀងខ្លួនទោះល្អឬអាក្រក់ក្តីអ្នកដែលជឿព្រះយេស៊ូវគ្រីស្ទត្រូវទៅជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទដើម្បីទទួលការកាត់ក្តីសម្រាប់នឹងទទួលរង្វាន់ដែលយើងរស់នៅដែលព្រះអង្គឲ្យយើងរស់នៅថ្វាយព្រះអង្គប៉ុន្តែសម្រាប់អ្នកដែលអត់ជឿព្រះយេស៊ូវគ្រីស្ទគឺត្រូវជួបជាមួយនឹងព្រះដើម្បីទទួលនៅសេចក្តីជំនុំជម្រះគឺជាសេចក្តីជំនុំជម្រះខាងឯព្រះវិញ្ញាណដែលត្រូវទទួលនៅសេចក្តីហានវិនាដល់នៅអកាលជនិតបងប្អូនអស់លោកមើលនៅក្នុងបទគម្ពីរវិបរណៈវិបរណៈចំពុះ20នៅក្នុងខ11រួចអារិយខ10រួចអារិយដែលនាំឲ្យគេវង្វេងបានត្រូវបោះទៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពាន់ធរជាកន្លែងដែលសត្វនោះនឹងហោរាខ្លែងខ្លាយនៅហើយនោះវារាល់គ្នាត្រូវរងទុក្ខវេទនាទាំងយប់ទាំងថ្ងៃនៅអស់កាលជានិច្ចរៀងរាបតទៅនេះជាសេចក្តីជំនុំជម្រះសម្រាប់អ្នកដែលអត់បានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទខ្ញុំអាននៅក្នុងខ11បន្តមកខ្ញុំក៏ឃើញបល្ល័ង្កសមួយយ៉ាងធំនឹងព្រះអង្គដែលគង់លើឯផែនដីនិងផ្ទៃមេឃក៏រត់ពីចំពោះទ្រង់ចេញឥតឃើញមានកន្លែងណាឲ្យនៅទៀតឡើយនោះខ្ញុំឃើញមនុស្សស្លាប់ទាំងអ្នកធំទាំងអ្នកតូចគេឈរនៅចំពោះព្រះបញ្ជីក៏បានបើកឡើងហើយបញ្ជីមួយទៀតគឺជាបញ្ជីជីវិត
បានបើកឡើងដែររួចមនុស្សស្លាប់ទាំងអស់ត្រូវជំនុំជម្រះពីសេចក្តីដែលកត់ទុកក្នុងបញ្ជីទាំងនោះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនឯសមុទ្រនោះបានប្រគល់ពួកមនុស្សស្លាប់ដែលនៅក្នុងទឹកមកវិញហើយសេចក្តីស្លាប់និងឋានឃុំប្រលឹងមនុស្សស្លាប់ក៏ប្រគល់ពួកមនុស្សស្លាប់ដែលនៅឯនោះមកវិញដែររួចគេត្រូវជំនុំជម្រះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនចំណែកសេចក្តីស្លាប់និងឋានឃុំប្រលឹងមនុស្សស្លាប់នោះត្រូវបោះទៅក្នុងបឹងភ្លើងដែរនេះជាសេចក្តីស្លាប់ទី2សេចក្តីស្លាប់ទី2គឺជាសេចក្តីស្លាប់ខាងឯប្រលឹងវិញ្ញាណគឺសម្រាប់អស់អ្នកដែលអត់មានឈ្មោះកត់នៅក្នុងបញ្ជីជីវិតរបស់ផងព្រះនៅក្នុងជំនឿដែលអស់លោកបងប្អូនហើយនៅខ្ញុំទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទដែលយើងទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទថ្ងៃមួយដែលយើងស្លាប់ទៅយើងត្រូវជួបជាមួយនឹងព្រះគ្រីស្ទដើម្បីនឹងទទួលការកាត់ក្តីអំពីព្រះអង្គហើយការកាត់ក្តីនោះដើម្បីនឹងទទួលនៅរង្វាន់ហើយនឹងជីវិតអស់កាលជានិច្ចជីវិតអស់កាលជានិច្ចយើងទទួលបានគ្រប់គ្នាប៉ុន្តែរង្វាន់អត់បានដូចគ្នាទេបាទជានៅពេលដែលព្រះអង្គពេលដែលយើងជឿដល់ព្រះអង្គហើយព្រះអង្គសព្វព្រះរតីឲ្យយើងមានឱកាសនឹងរស់នៅទទួលរង្វាន់សន្សំយករង្វាន់ដែលព្រះអង្គទ្រង់ប្រទានឲ្យសព្វព្រះរតីនឹងប្រទានឲ្យព្រះអង្គប្រទានឲ្យយើងមានពេលវេលាដើម្បីបម្រើព្រះអង្គព្រះអង្គប្រទានឲ្យយើងមានអំណោយទានដើម្បីបម្រើព្រះអង្គហើយក្នុងការដែលយើងរស់នៅក្នុងជំនឿដែលយើងជឿដល់ព្រះអង្គយើងប្រើអំណោយទានប្រើពេលវេលាប្រើអ្វីដែលព្រះអង្គប្រទានឲ្យយើងដើម្បីនឹងបម្រើព្រះអង្គរស់នៅធ្វើតាមបំណងព្រះហឫទ័យព្រះអង្គនោះហើយដែលជារង្វាន់ដែលព្រះអង្គនឹងប្រទានឲ្យយើងនៅពេលដែលយើងជួបនឹងព្រះអង្គជាមួយនឹងជីវិតអស់កាលជានិច្ចដែលព្រះអង្គឲ្យយើងប្រទានឲ្យយើងនោះប៉ុន្តែសម្រាប់អ្នកមិនជឿគេត្រូវជួបនឹងសេចក្តីជំនុំជម្រះដូចគ្នាប៉ុន្តែសេចក្តីជំនុំជម្រះនោះមិនមែនដើម្បីឲ្យជីវិតអស់កាលជានិច្ចឲ្យរង្វាន់ទេគឺប៉ុន្តែសេចក្តីជំនុំជម្រះនោះដើម្បីនឹងបោះទៅក្នុងបឹងភ្លើងនៅក្នុងបទកម្ពីនេះគឺបានចែងច្បាស់អំពីបឹងភ្លើងចំណែកសេចក្តីស្លាប់និងឋានឃុំប្រលឹងនោះស្លាប់នោះត្រូវបោះទៅក្នុងបឹងភ្លើងដែរនេះជាសេចក្តីស្លាប់ទី2សម្រាប់អស់លោកបងប្អូនហើយអ្នកខ្ញុំដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយពេលខ្លះយើងចង់ទៅរស់នៅក្នុងនគរឋានសួគ៌ភ្លាមពីព្រោះយើងដឹងថាយើងបានសង្គ្រោះហើយយើងចង់ទៅភ្លាមច្រើនដងដែលខ្ញុំចង់ទៅរស់នៅក្នុងនគរឋានសួគ៌អត់ចង់នៅពិបាកជាពិសេសដូចជារស់នៅក្នុងសម័យខ្មែរក្រហមខ្ញុំអត់ចង់រស់នៅមួយថ្ងៃទៀតដែលពិបាកទេខ្ញុំចង់ឲ្យព្រះអង្គយកខ្ញុំទៅរស់នៅក្នុងនគរឋានសួគ៌ប៉ុន្តែព្រះអង្គអត់ទាន់យកទៅទេព្រះអង្គទុកដើម្បីរស់នៅសន្សំរង្វាន់មិនមែនរស់នៅដើម្បីទទួលនៅជីវិតអស់កាលជានិច្ចទេព្រះអង្គឲ្យជីវិតអស់កាលជានិច្ចនោះហើយប៉ុន្តែឲ្យយើងសន្សំរង្វាន់ដើម្បីព្រះអង្គទ្រង់ចែករង្វាន់ឲ្យយើងហើយខ្ញុំអរគុណព្រះអង្គពីការនោះដែលព្រះអង្គទុកឱកាសដើម្បីឲ្យខ្ញុំហើយនឹងអស់លោកបងប្អូនទៅតទៅទៀតដើម្បីនឹងសន្សំយករង្វាន់ដែលព្រះអង្គសព្រតីនឹងប្រទានឲ្យយើងប៉ុន្តែសម្រាប់អ្នកមិនជឿដែលរស់នៅតទៅទៀតមិនមែនរស់នៅដើម្បីនឹងធ្វើអ្វីប៉ុន្តែរស់នៅដើម្បីព្រះអង្គទុកពេលឲ្យបានជឿពីព្រោះនៅពេលដែលស្លាប់ហើយអត់មានឱកាសនឹងជឿទៀតទេបានជាពេលខ្លះយើងស្រឡាញ់អ្នកណាម្នាក់នៅពេលដែលគាត់អត់បានទទួលជឿដល់ព្រះយេស៊ូវប៉ុន្តែនៅពេលដែលគាត់រៀបស្លាប់យើងតែងចាច់រកឱកាសទៅជួបគាត់ឲ្យបានជឿព្រះអង្គមុននឹងរៀបស្លាប់ទោះបីជាគាត់អត់មានពេលនឹងសន្សំរង្វាន់ប៉ុន្តែយ៉ាងហោចណាស់គាត់ទទួលបាននៃជីវិតអស់កាលជានិច្ចបានចម្រាប់មនុស្សជាទូទៅដែលអត់បានទាន់បានទទួលជឿដល់ព្រះយេស៊ូវនៅឡើយព្រះអង្គទុកពេលសម្រាប់អីសម្រាប់ឲ្យជឿព្រះអង្គព្រះអង្គមិនទុកពេលដើម្បីឲ្យយើងហត់ធ្វើការនៅផែនដីដែលអត់ប្រយោជន៍នេះទេព្រះអង្គទុកពេលឲ្យយើងបំរើឲ្យយើងមានពេលដើម្បីនឹងជឿព្រះអង្គ
ប៉ុន្តែមនុស្សភាកច្រើនយ៉ាងម៉េចប្រហែលដោយសារអីរវល់មួយថ្ងៃមួយថ្ងៃយើងរវល់រវល់គប់គ្នាសម្រាប់អ្នកដែលធ្វើការរវល់ធ្វើការសម្រាប់អ្នករស់ស៊ីរវល់រស់ស៊ីសម្រាប់អ្នករៀនសូត្ររវល់រៀនសូត្រសម្រាប់អ្នកដើរលេងរវល់ដើរលេងគឺរវល់គប់គ្នាដើរលេងក៏យើងរវល់ដែរគ្រប់រឿងទាំងអស់ដែលយើងរស់នៅគឺយើងបើកភ្នែកយ៉ាងបើកភ្នែកឡើងរវល់បើកភ្នែកឡើងរវល់ហើយការរវល់នោះឯងដែលនាំឲ្យមនុស្សធ្វើប្រហែសដើម្បីនឹងរស់នៅថ្វាយព្រះអង្គមនុស្សគ្រប់គ្នាយើងមានជីវិតរស់ប៉ុន្តែយើងត្រូវជួបនឹងសេចក្តីស្លាប់ជាមួយគ្នាមនុស្សគ្រប់គ្នាជួបនឹងសេចក្តីសង្គ្រោះឬក៏សេចក្តីហិនវិនាសទី3ការមួយដែលយើងអាចនឹងពិចារណាពីអកាសម្រាប់អកាជនិតអំពីឋានសួគ៌ហើយនឹងឋាននរកបងប្អូនអរលោកមើលនៅក្នុងបទកម្ពីវិវរណៈជំពូក21នៅក្នុងខ3ហើយនឹងខ4ខ្ញុំមានឮសម្លេងមួយយ៉ាងខ្លាំងចេញពីឋានសួគ៌មកថាមើលរោងអបោសុតរបស់ព្រះបាននៅជាមួយនឹងមនុស្សហើយទ្រួងនឹងគង់នៅជាមួយនឹងគេគេនឹងធ្វើជារាជរបស់ទ្រួងហើយព្រះអង្គទ្រួងក៏ធ្វើជាព្រះដល់គេព្រះទ្រួងនឹងជូតអស់ទាំងទឹកភ្នែកពីភ្នែកគេចេញនឹងគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្រេងឬសេចក្តីយំទួញឬទុក្ខលំបាកណាទៀតឡើយត្បិតសេចក្តីមុនទាំងប៉ុន្មានបានកន្លងបាត់ទៅហើយអស់អ្នកដែលជឿដល់ព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រួងទទួលគេទៅរស់នៅក្នុងនគររបស់ផងព្រះអង្គហើយព្រះអង្គជូតទឹកភ្នែកគេចេញអត់មានសេចក្តីទុក្ខព្រួយទៀតអត់មានសេចក្តីសោកសង្រេងអត់មានសេចក្តីយំទួញឬក៏ទុក្ខលំបាកទៀតឡើយនោះគឺបង្ហាញពីនគរឋានសួគ៌ដែលព្រះអង្គសព្វព្រះទ័យឲ្យយើងទៅរស់នៅកាលណានិយាយពីឋានសួគ៌មនុស្សគ្រប់គ្នាចង់ឮចង់ស្ដាប់ហើយមិនមែនគ្រាន់តែចង់ឮចង់ស្ដាប់គឺចង់ទៅរស់នៅក្នុងនគរនោះហេតុអ្វីពីព្រោះនគរឋានសួគ៌ជានគររបស់ព្រះព្រះជាកន្លែងដែលសុខសប្បាយផ្ទុយទៅវិញកាលណានិយាយពីឋាននរកមនុស្សជាទូទៅអត់ចង់ឮនិយាយពីឋាននរកទេអត់ចង់ស្ដាប់ទេហើយក៏មិនចង់ទៅផងមិនចង់ទៅឋាននរកនោះផងហេតុអីពីព្រោះឋាននរកជាកន្លែងដែលវេទនាប៉ុន្តែជាមួយគ្នាសួរថាតើធ្វើដូចម្ដេចដើម្បីនឹងទៅឋានសួគ៌បានដែលយើងចង់ទៅនោះដែលមនុស្សចង់ទៅនោះហើយធ្វើដូចម្ដេចដើម្បីនឹងទៅឋានដើម្បីនឹងទៅឋាននរកបានពីព្រោះមនុស្សនឹងទៅឋាននរកដើម្បីនឹងទៅឋាននរកអត់ពិបាកទេអត់ធ្វើអីទាំងអស់ក៏បានទៅដែរមិនពិបាកខំប្រឹងទេអត់ធ្វើអីទាំងអស់ក៏បានទៅដែរប៉ុន្តែដើម្បីនឹងទៅឋានសួគ៌ត្រូវតែទទួលយកចម្លើយដែលព្រះទ្រង់បានប្រទានឲ្យគឺជាអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះបានប្រទានដើម្បីឲ្យមនុស្សបានទទួលជឿសម្រាប់នឹងទៅរស់នៅក្នុងនគរឋានសួគ៌នោះឯងនៅក្នុងបទគម្ពីរកិច្ចការចំពោះ4នៅក្នុងខ12បានចែងថាត្បិតនៅក្រមមេឃគ្មាននាមឈ្មោះណាទៀតដែលបានប្រទានមកមនុស្សលោកឲ្យយើងរាល់គ្នាបានសង្គ្រោះនោះឡើយក្រៅពីព្រះនាមព្រះយេស៊ូវគ្រីស្ទអត់មាននាមណាទៀតដែលបានប្រទានមកមនុស្សដើម្បីឲ្យយើងបានសង្គ្រោះមានន័យថាម៉េចមានន័យថាដើម្បីទទួលបានសេចក្តីសង្គ្រោះរួចពីបាបគឺមានតែមួយត្រូវទទួលព្រះនាមព្រះយេស៊ូវគ្រីស្ទហើយដែលទទួលនោះគឺទទួលយកមកជាចម្លើយសម្រាប់ជីវិតយើងទទួលយកមកជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតព្រះយេស៊ូវព្រះអង្គមានបន្ទូលច្បាស់នៅក្នុងបទគម្ពីរយ៉ូហានជំពូក16ខ4ព្រះអង្គមានជំពូក14ខ6ព្រះអង្គមានបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះបិតាបានឡើយ
บันสำหรับบ้องโอนอลุกถึงอคณีหายหนึ่งเขยมยึงมีอำนาจปีพรุ่งยึงบันตัวตู้ชื่อดาวพระเยซูคริสต์ปัจจัยพระองค์ยึงรู้เนื้อต่อแต่เตี้ยคือเอารู้รู้เนื้อดำใบหนึ่งรู้เนื้อถวายพระองค์สำหรับเปิลมุ้ยได้ยึงแต่จูบหนึ่งพระองค์พระองค์ประทินรุ่งวันมาเอายึงโบกนั่งชีวิตอกาศชนิดได้พระองค์ประทินเอายึงขนมจมเนื้อได้ยึงชื่อดาวพระเยซูคริสต์นู้ปัญหาสำหรับบางคนในโลกได้มันต้อนมันตัวตู้จืดเอาพระเยซูในลายพระองค์ตุกโอกาสเอารู้ในมันไงนี่ทีดประหารจิตพระองค์ตุกเอารู้ในดาวไงใส่ทีดประหารจิตพระองค์ตุกเอารู้ในดาวไงขานใส่ทีดวันใดปีวันนี้ได้ยิงรู้ในเลยภายในนี้อัดทีนี้ถ้าไงใส่ยิงรู้ในทีดหรือก็อัดดิบางทีในปีได้มีไงนี่ในลอยยังเตยแต่โรคสิ่งใดสองครัวอมปีเปรียไอ้บางตอนในไงนี่ปีพลุกรุ๊ปนี่นั่งเตยสลับหายเตยจูบชูมือหนึ่งพร้อมดำใบหนึ่งตะตู้ในสิ่งใดชุมนุมชุมเรียสมบัติสมุนจัดอธิษฐานพระเยซูให้วงกลมอ้อไปคนเราพร้อมในตรวงประตีในวงกลมยังชาวบ้านตะตู้ชื่อเราพร้อมชีพร้อมมาจ้าหายชีพร้อมสองครัวในชีวิตสำหรับไงมวยมองกรมยังชมเลียเชิงปีภายในนี้เตยจูบชมวยหนึ่งพระองค์ดำใบหนึ่งตะตู้ในรุ่งวันในพระองค์ตรงสัพพะเตยประทีนเอาปีกาได้มองกรมยังชมรู้ในเลยภายในนี้สมอปริคุณพระองค์หนึ่งชีวิตออกาชนิดได้พระองค์สัพพะเตยประทีนเอาได้สาจมเนื้อได้มองกรมยังชมชื่อเราพระองค์ทุกมงคลก็ส่งมาติทานสำหรับมองปนมองกรมได้มันตอนมันตะตู้ชื่อเราพระองค์ในลายบันมีโอกาสหนึ่งสำหรับจัดสวัยยลและไม่จะตู้พระองค์เชี่ยจำลอยสำหรับชีวิตตัวครูนผงได้ทุกมงคลออกไปก้นได้สมอธิษฐานตู้ทวายน้องครูกาเต็มอ้อน้องเปรียญเดียมพระองค์จ้าพระเยซูคริสต์อาเมน